សហព័ន្ធកីឡាទូកកាណូនិងរ៉ូអ៊ីងកម្ពុជាគ្រោងនឹងរៀបចំការប្រកួតប្រណាំងទូកប្រពៃណីខ្នាតអន្តរជាតិទូកនៀកកាណូកាយ៉ាក់ជ្រើសរើសជើងឯកភូមិភាគវីរៈពានរង្វាន់សម្ដេចកលាហំសូខេលើកទី2ឆ្នាំ2020នៅខេត្តកណ្ដាលយោងតាមសេចក្តីជូននឹងរបស់សហព័ន្ធកីឡាទូកកាណូនិងរ៉ូអ៊ីងកម្ពុជាដែលចុះហត្ថលេខាដោយឯកឧត្តមមាសរិនអនុប្រធានអចិន្ត្រៃយ៍សហព័ន្ធបានដឹងថានៅថ្ងៃទី27ដល់ថ្ងៃទី29ខែមករាឆ្នាំ2020នេះសហព័ន្ធនឹងរៀបចំការប្រកួតប្រណាំងទូកប្រពៃណីខ្នាតអន្តរជាតិទូកនៀកកាណូកាយ៉ាក់ជ្រើសរើសជើងឯកភូមិភាគវីរៈពានរង្វាន់សម្ដេចកលាហំសូខេលើកទី2នៅដងទន្លេបាសាក់ក្រុងតាខ្មៅខេត្តកណ្ដាលចំពោះវិញ្ញាសាប្រកួតមានចំនួន3គឺទី1វិញ្ញាសាអុំចម្ងាយ 1,000 ម៉ែត្រផ្នែកបុរសទី2វិញ្ញាសាអុំចម្ងាយ500ម៉ែត្រផ្នែកនារីនិងទី3វិញ្ញាសាអុំចម្ងាយ500ម៉ែត្រចម្រុះបុរសនារីនៅថ្ងៃទី27ខែមករាឆ្នាំ2020សហព័ន្ធរៀបចំសិក្ខាសាលាស្ដីពីបច្ចេកទេសកីឡាទូកប្រពៃណីទូកនៀកកាណូកាយ៉ាក់និងរ៉ូអ៊ីងដោយមានសិក្ខាកម្មជាកីឡាករកីឡាករនីសមាគមទូកមកពីបណ្ដាខេត្តចំនួន6ស្ថិតនៅក្នុងភូមិភាគវីរៈរួមមានខេត្តកណ្ដាលខេត្តកំពង់ចាមខេត្តកំពង់ធំខេត្តព្រៃវែងខេត្តស្វាយរៀងនិងខេត្តត្បូងឃ្មុំនិងមានកីឡាករកីឡាករនីសរុបចំនួន128រូបចូលរួមហើយសិក្ខាសាលានេះធ្វើបទបង្ហាញដោយឯកឧត្តមមាសរិនផ្ទាល់តែម្ដងនៅថ្ងៃទី28និងទី29ខែមករាឆ្នាំ2020គឺជាថ្ងៃប្រកួតដើម្បីស្វែងរកម្ចាស់ជើងឯកពានរង្វាន់សម្ដេចកលាហោមសូខេលើកទី2ឆ្នាំ2020បើយោងតាមគម្រោងកម្មវិធីប្រកួតនេះនឹងមានការចូលរួមជាអធិបតីភាពពីសំណាក់ឯកឧត្តមប៉ានសូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាអនុប្រធានទី1សហព័ន្ធកីឡាទូកកាណូនិងរ៉ូអ៊ីងកម្ពុជាតំណាងដល់ខ្ពង់ខ្ពស់សំណាក់កលាហោមសូខេឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានសហព័ន្ធកីឡាទូកកាណូនិងរ៉ូអ៊ីងកម្ពុជាឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលឯកឧត្តមលោកជំទាវក្រុមការងារកីឡាករកីឡាករនីទូកប្រពៃណីទូកនៀកកាណូកាយ៉ាក់ជាច្រើនរូបទៀតចូលរួមក្នុងកម្មវិធីនោះគូរំលឹកថាកាលពីការប្រកួតប្រណាំងទូកប្រពៃណីខ្នាតអន្តរជាតិទូកនៀកកាណូកាយ៉ាក់ជ្រើសរើសជើងឯកភូមិភាគវីរៈពានរង្វាន់សម្ដេចកលាហោមសូខេលើកទី1ឆ្នាំ2019ដែលរៀបចំឡើងនៅទន្លេវៃកូខេត្តស្វាយរៀងនោះម្ចាស់ជើងឯកបានធ្លាក់ទៅលើខេត្តកណ្ដាល